ហើយស្ដាប់បានអ្នកដើរជាមួយឯងសុំសម្លាអានេះខ្លាចអីខ្លាចអត់ខ្លាចគាត់តែយើងបើមានការអីអីរត់ចោលឡើយហ៎ណែបើមានការអីអាណាគេរត់ចោលឥឡូវចាស់ព្រះអង្គអស់ព្រះត្រៃប្រពលព្រះអង្គត្រូវចាប់ទុំទុំឲ្យតែពីនេះឯងត្រូវតែយាមអេឯងយាមណាស់ឯងមកអេមកទៅអស់គ្នាដាក់ពេលទៀតយាមដាក់វេទៀតអាព្រះអង្គទុំព្រះអង្គឃ្លៀតងើបមកសួនអញខំតែនិយាយឲ្យមើលទៅអញដឹងហើយឲ្យផ្លត់ឡើងគួនចឹងចឹងមកលើដើរទៅនិយាយឲ្យស្មាមែនស្មាមេក្រូអាអានេះមិនក្បាលមេក្រូឲ្យតាមមិនស្រួលសុខក្បាលហ៎ឡើងទៅហូអពុម៉ាអាឡើយដាក់វិញវិញហើយចាំប្រាប់ហ្នឹងពីម៉ោង6ដល់ម៉ោង12អាយយាមអញទេអាយដេកមុនអាយយាមពីម៉ោង12ដល់ម៉ោង6ព្រឹកអញទេអាយយាមអានេះអញមុនមកទៅដេកអានេះភ្លឺទៅដល់ម៉ោង12ឡើងហើយអេអឺអានេះចាំងកើតមកមិនកើតធម្មតាលូទីទីទូទូកែពីម៉ោង6ដល់ម៉ោង12នាទីមុនខ្ញុំយាមពីម៉ោង12ដល់ម៉ោង6ព្រឹកខ្ញុំយាមមុនអង្គចៃខុសពីម៉ោង6 12វាដេកខ្ញុំយាម12ដល់ម៉ោង6ព្រឹកខ្ញុំយាមវាអញយាមមកហូបអញយាមមកហូបមកយកចូលព្រះអញយាមមកហូបឲ្យគេមើលហើយចង់កៅអញអានេះបបលើព្រះអញចៃអញយាមមកហូបមិនមានតែយកសពទៅអន្តនោមកទុកគៀនឯងណាអូមានតែអញយាមមកហូបឯងណែដាក់វេអត់ទៅទេព្រះស្អីខោសិនໄວລະបូតចេញឆ្នាំចោលពុកម៉ាហ៎អញ្ចឹងស្រាប់ហើយណាអឺពីម៉ោង6ដល់ម៉ោង12អើអាឯងមិនមានអីមិនទេអូអាឯងយកមុខមកអាមុនឯងឯដេកមុនឥឡូវយកមុខពីម៉ោង12ដល់ម៉ោង6ព្រឹកអញមិនដេកឯងមិនយាមអើមួយផឹកឯងទេដងអើនេះទេអាប៉ភ្លឺចែកអាមុនខុសចែកអាហ្នឹងបានធំត្រូវរបស់វានៅភូមិត្រាំងភូមិត្រាំងស្រុកសាច់កដាលអូអើអញថានឹងឈួតឈួតមែនវាចែកអាមុនខុសពីម៉ោង6ដល់ម៉ោង12ខ្ញុំយាមមុនចឹងវាដេកពីម៉ោង12ដល់ម៉ោង6ភ្លឺវាដេកហើយចឹងបានចាំអាហ្នឹងចែកអាម៉េចទៅអាតែលអាតែលហើយឯងទៅភូមិត្រាំង12ខ្ញុំយាមវាទេបង12 6ភ្លឺវាទេខ្ញុំយាមអើវាចៃអាហ្នឹងមិនតាមតើវាចៃអាមុនខុសអញមិនបំភ្លឺអញទេតាThank you.
ញ៉ាំភុំមីលលីដើមអាចន់ព្រះកាធេងអញមីលលីអញដេកដេកមកសំរឿងអញពិសេសលលីគួរមកតលីអើខ្ញុំម៉មខ្ញុំម៉មតើអ
តបោកនេះមានរួនហ៎អេកន្លែងនេះមានភ្នំបាត់តាយ៉ងយ៉ោអើយអូយឈឺបាត់ឈឺខំអូយកន្លែងនេះសមោចច្រើនណាស់ជុះខាងនោះវិញអូទៅខាងនោះក៏តបោកមកខាងនេះក៏តបោកអឺងាប់ហើយកន្លែងនេះតបោកណែដូចដៅបេអើឈឺបាត់ជើងខ្លាចតែគេលួចមើលទៅនេះអូហូតើខ្លាចស្អីអីបាជូស្រីយកណីអាសដល់រោងប្រុសកងយប
បាយូសាប់អត់បញ្ហាអាអូនលងលក់អាស៊ីប្រេមកដឹងទៅណាក្នុងព្រៃចឹងបើសិនជាមានស្រីស្អាតម្នាក់មកនៅក្បែរបាយចិត្តយ៉ាងក្នុងព្រៃនេះស័ក្តិសិទ្ធិណាស់នឹងដើមស្រីស្អាតមកនៅពីមុខឲ្យឡើងកភើភើដោយកភើផាលចាប់ដើមណាហើយអឺចាប់ដើមអោតាយើងវិញអញដកអាចឹងពេកទៅចាប់ហ្នឹងហើយតាន់ដឹងអីផងឲ្យដៃហុចមកបឹកអញថាតែខ្លាំងពេកក្តារគៀបជើងយកណែអូនសំឡាញ់អូនអីមកគៀបក្តារជើងទៀតហើយណាអីក្តារគៀបជើងអូនឯអូនណែចាំបងណែសុំឲ្យណាអូនអាអាណាទៅទៀតពីអាមកអូនសំឡាញ់អូទេតាក្រក់តែឡលទៅបងហើយចាំសំលេងអីក៏ក្រក់ម៉េចបងអូនណែកូនចៅពីណាដែរទៅបើអូនេណែតើតើមកខ្ញុំហ៎អាណាថាកូនឆ្កែហ៊ឹមតើគេមកឲ្យថាកូនចៅអ្នកណាលាក់បាំងអីអូនណែអូនឈ្មោះអីដែរទៅបើអូនេណែអូនេមីស៊ីទលៀមមីស៊ីទលៀមហ៎តើឈ្មោះមីស៊ីកលៀមចាអត់ហើយចាក់ខ្មោចងាប់មកកណ្ដោមយកឈ្មោះដាក់ឈ្មោះមីស៊ីកលៀនអីឡើងហេងវិញចេះមួយចេះមីស៊ីកលៀនបើស៊ីប្រឡោះកលៀនដាច់របស់ខ្ញុំបាត់ទៅទេបងស៊ីកលៀនអូនណែសប្ដាហ៍ថ្ងៃនឹងអូនយុបានឲ្យបើអូបងទៅឆ្លាក់ណែអាយុអូនណែបាទអូនយុបានហើយណែតាំងពីឆ្នាំនឹងខែនឹងបន្តមកអាយុអូន52ហានតិចចាអាយុហានតិចមានប្តីនៅយ៉ាអត់តាន់មានប្តីទេបងប្រថោព្រោះចោះកូនកំមពីណាវើអត់តាន់មានប្តីផងហាមកតិចហើយនេះកំមមានដឹកប្តីទៀតហាទាំងអស់អូអីទេបងហានេះទាំងអស់ឡើងមកចាប់ពី51ដល់59គេហៅហាទាំងអស់អូមិនបាននិយាយចឹងខ្ញុំខំលបៃហាទាំងអស់លាក់បាំងអីអូនចាឲ្យបងសុំបើកមាត់មួយមកអូនអូកុំមកដល់ចិត្តអូនតើតើថ្ងៃនេះជាគ្រាមិនបានរបស់អូនហើយតើបងចង់មកថាមកអូននេះអូនអត់អៀនណាអត់បានបើកមាត់វាអត់បានពីស្រាឯងឡៃអាបើបើចំអាថ្មិញមានដាក់ដោយមកឆ្លាក់អូបងសុំគឺពេញមកបើសុំទឹកសុំទឹកតួយព្រះកន្ធីមកអាណាទៅថើបកកូតកើតវិញអត់អ
ដើមដៃអាហើយមើលអាចោបមកយកអាចោបពីបកកាច់យកឈោអត់ចេះទុបចង់បាក់កាច់ចូលអីបងអីទុំជាស្រីទៀតមកទាំងខ្ញុំវិញចង់ត្រឹមតែឃើញព្រះអូមិនបានខ្លួនក៏ហើយទៅចាប់ចង់តែឃើញគិតអីទេដល់មកពីគេដល់តាម៉ែជួយឲ្យបានអ្ហ៎មកតាមផា
វិញទេអូយើងមកឃើញហើយយើងទៅតាមព្រះកាឡាព្រះជួយរុកស្អាតដល់ពីកំភ័ន្តតែព្រៃរបស់ព្រះអង្គព្រះសម្ដៅរបស់យើងប្រកាសជាព្រះអង្គបាក់ត្រឡាញ់យើងចាក់ជាបង្ខំហើយតែទៅចូលមិនដឹកដល់គ្រូបាទមកគុំកាលណាចំប្រែបានឲ្យជាទេបាសាជាជ័យរុសាកូនក្តីប្រាប់ណាអាយអាI'm not afraid of the dark.
អត់ឡងពេលនេះអត់អត់ដំណើរក៏ប៉ុន្តែបងអត់ចំណងដល់រកទៅបងនោះទេទៅໄປជាយ៉ាងណាចិត្តរបស់បងប្រុសបង្គំស្រឡាញ់គឺស្រឡាញ់ទោះប៉ុន្តែទូប្រពន្ធគុំមិនមកមកទៅសោះសោះនៅក្នុងចិត្តថាទី2ហើយមកពៀនបាត់គ្មានស្រីទុកអត់ខកឯណានោះទេដូច្នេះហើយលោកលោកមានតែលោកលោកតែប៉ុណ្ណោះទេតែមានតែជាបារមីរបស់សត្វសិទ្ធពេលតែខ្ញុំសង្កត់ថាបាក់ប៉ុណ្ណេះទី3របស់ខ្ញុំឆ្នាំណាមកឲ្យឃើញស្រីម្នាក់នេះគឺជាស្រីទុកអត់ខកពុតជាមួយទៅយ៉ាងណាអាយ៉ាណៃគឺជានឹងឯងប្រាប់កលាខ្លួនមែនយើងមិននឹកស្មានថាអ្នកឯងហេតុបំផនផ្នែកអញដូចនេះទេមេត្រីចាស់បាទបើទាំងជីពេលនេះកុំឲ្យនាងហឹងហឹងដល់ប្រដងរបស់ខ្ញុំឲ្យសោះត្រង់តែលងលងនាងត្រូវតែធ្វើអ្វីមួយដើម្បីឲ្យឃើញថានាងគឺជាស្រីពិតប្រកបប្រាប់មែនបងមិនអាចធ្វើដំណើរជុំគ្នាទៅទីបរិយាកាសរបស់បងបានទេដូច្នេះហើយទើបបានបងដាក់ដងឲ្យតាឡើងដើម្បីមកពិភាក្សាគ្នាអំពីរឿងនេះចូលទៅទីបរិយាកាសដើម្បីមិនអាចតែម្ដងណោណាមិនចាស់ខាន់មានរឿងអីស្រីទេពអត់តនាងឯងឆាប់បង្ហាញរងដៃពុតខ្ញុំមកហើយយ៉ាងណាមែនអង្ហើយរងដៃរបស់បងប្រែព្រះអង្គមិនបាច់មកធ្វើបើជាមួយនឹងយើងទៀតទេបើសិនជានាងឯងមិនបង្ហាញរងពុតទេយើងមានភ័យដៃដល់ខាងខាងដែរយើងមិនអាចឲ្យនាងឯងមកគ្រប់គ្រងនឹងរួមរស់ជាមួយនឹងចំបាននោះទេត្រូវតែបង្ហាញរងពុតដល់ខាងពេញចាស់ទាំងយោមរបស់អ្នកឯងព្រាមមករកខ្ញុំចាស់អីព្រះព្រះអង្គនេះជាបានមិនប៉ះប៉ះមកវិញយ៉ាងណាប៉ះប៉ះក៏ត្រង់ណានាងគឺជាស្រីយក្ខិនីដ៏សាញ់ពេញចាស់ជ្រួញជ្រួញដូច្នេះហើយបើសិនជាអ្នកឯងមិនបង្ហាញរូបដៃពុតទេនាងដឹងហើយថាខ្ញុំត្រូវធ្វើយ៉ាងម៉េចចំពោះរូបនាងយកជីកកណៃនេះកាប់ប្រកាសទៅម៉ែនាងត្រូវតែមានសារភាពបែបនេះរួចថាអពោជាកនៅដល់ចោះយ៉ាងណានោះទូប្រកបកំពុងជុំគឺជាមនុស្សតាមអាចរួមរស់ជាមួយនឹងយ៉ាងឆៃបាននោះទេតើខ្ញុំខ្លាចប្រអប់ណា
បាទទេតែលៀងត្រឡប់ទៅវិញរបស់អ្នកមានចុះមិនញ៉ាំបាយទេអត់មិនទេស្រីស្អាតទៅទៅទៀតព្រះអង្គបាទព្រះអង្គចង់ឃើញរងរងរៀនតែខ្ញុំមិនបាទបើសិនជានាងមិនព្រមដកឲ្យចេញអំពីទីនេះទេខ្ញុំប្រកាសណាសូមអរុណមាននិមន្តលោកគ្រូដែលមានវិជ្ជាបារមីណាងអូពុទ្ធៀងកំចាត់ផងមានកំចាយសង្ឃាយសង្ឃាយរលីងអរហង្កតាំងសូរិយៈមេមៈស្រីជាឆ្នៃចាញ់ទេអីចូលទៅមករូបតាតាមអីក៏ខ្វាក់ដូចជារូបនឹងឯងនោះទេបើសិនជាចង់ទុកខ្លួននាងនឹងហៅថាឆាប់ចេញពីទីនេះទៅខ្ញុំប្រញាប់ចូលទៅណាដើម្បីចូលទៅក្នុងបរិយាកាសរបស់ខ្ញុំនាងមិនព្រមខយចេញអំពីទីនេះទេមែនទេស្រីយៈឃើញយោអាចប់ហើយមួយបាត់តាក៏មានស្រីយៈកេងកេងចាស់មួយបាត់តាមានយៈកេងកេងចាស់កេងជួនសំដីហេនេះមិនចេះពិចារណាថាខ្លួនគេជាឆាញ់អ្នកឯងនេះតាំងសល់អីអ្នកមិនដឹងទេគំនិតស្មាតាឯងចាក់ចេញពីទីដោយនិយាយទៅអាចរៃរៃយ៉ាងណៃបើនិយាយល្អមិនស្ដាប់នាងឯងចាំទទួលសិលពីវិជ្ជារបស់យើងទេហើយយើងខំនោះខំតើល្បិចខំតាមបីអត់ឯងត្រង់អើយកុំយកទេអើយវិញរត់ទៀតអើយតតែអាចដៃនេះទៀតទៀតរត់ខ្លាចតែវិញរត់ទៀតរត់ពីទូចាអើយមនុស្សលោកគេមិនដឹងទេយើងមិនមែនជួយនឹងអាចឡាបានគេយកដឹងទៅនឹងអាចយ៉ាអើយចុះទៅយ៉ាបាទបាទជោគជ័យណាស់ចម្លើយ
យជាមួយនឹងលោកតាប្រកបដោយសេចក្តីខ្ញុំបានទទួលខ្ញុំ
ខ្ញុំសូមសំណើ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 ខ្ញុំសូមសំណ
យកខ្សែទៅលើកលើកចំសុំគុណដល់លោកនេះជាការទីចាំមកបាត់ទៅក្រុមការជាងនឹងតបតលោកតាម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 ប្រកាសយកប៉ែតធៀងប៉ែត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 ប៉